បើថ្ងៃណាមួយអ្នកមានអារម្មណ៍ថាធុញថប់ជាមួយនឹងការងារស្ដាប់ពាក្យទាំងអស់នេះ1ការងារអ្វីក៏ដោយក៏មានតម្លៃដែរវាថោកតែប្រាក់ខែទេតើ2មានការងារធ្វើប្រឹងធ្វើឲ្យអស់ពីលទ្ធភាពទៅកុំគិតពីប្រាក់ខែព្រោះប្រាក់ខែមានជាអ្នកគិតទេតើ3មនុស្សយើងកើតមកទៅវិញក៏ទៅវាជារឿងធម្មតារឿងដែលមិនធម្មតាពុំទាន់ទៅវិញផងវាទៅបាត់ទៅហើយ4មានការងារធ្វើប្រឹងធ្វើទៅកុំរអ៊ូថាហត់